តើអរគ្នាចាំបានទេវីដេអូដែលខ្ញុំផុសនៅសៀមរាបអំពីវិឡា private មួយកន្លែងដែលខ្ញុំពេញចិត្តខ្លាំងណាស់ប៉ុន្តែពេលនោះគឺខ្ញុំផុសពីបន្ទប់ហើយខ្ញុំផុសនៅពេលយប់ខ្ញុំមិនទាន់បានថតនៅទីធ្លាជុំវិញនៃវិឡានោះនៅពេលភ្លឺឲ្យទាំងអស់គ្នាមើលទេអញ្ចឹងទាំងអស់គ្នាឃើញជាក់ស្ដែងឯផលិតភាពនៃបន្ទប់របស់គេគឺស្អាតខ្លាំងបន្ទប់ទឹកធំទូលាយអញ្ចឹងវាជាចំណុចពិសេសឯងព្រោះខ្ញុំដឹងថាអ្នកណាក៏ដោយឲ្យតែទៅដើរលេងគឺតែងតែចង់បានបន្ទប់ស្អាតមានផាសុកភាពធំទូលាយហើយសម្បូរបែបហើយនៅក្នុងនោះក៏មានជាដេគ័រពាក់ព័ន្ធជាមួយនឹងផ្កាសាကူរ៉ាដែលតំណាងឲ្យប្រទេសជប៉ុនហូបសំណាក់គំនូរផ្សេងអញ្ចឹងណាទាំងអស់គ្នាហើយនេះវិញគឺជាទស្សនវិជ្ជាខាងក្រៅដែលខ្ញុំចង់បង្ហាញប្រាប់ទាំងអស់គ្នាវិឡាមួយនេះគឺខ្ញុំ highly recommend សម្រាប់អ្នកដែលគាត់មកគ្នាច្រើនមានបន្ទប់ធំរហូតដល់ទៅ4មានបន្ទប់ខារ៉ាអូខេទៀតសំខាន់ណាស់អ្នកទាំងអស់គ្នាដឹងនៅមុខបន្ទប់ហ្នឹងក៏គេមានដាក់ជាឈ្មោះចាឈ្មោះបែបជប៉ុនអញ្ចឹងណាចំពោះឈ្មោះបន្ទប់ខ្ញុំគឺ Fuji តែ3បន្ទប់មកជួរខ្ញុំហ្នឹងគឺលក្ខណៈថាតែគាត់ស្តៀងគ្នាតែខាងលើទេដែលបន្ទប់ចុងក្រោយគេហ្នឹងបន្ទប់រៀងធម្មតាជាងគេបន្តិចទាំងអស់គ្នាចាហើយនេះគឺជាទស្សនវិជ្ជាត្រួសរបស់អ្នកគ្នាអាចមើលបានថតពីយប់អត់សូវឃើញម៉ូដដេក័រទាំងអស់គ្នាចាប៉ុន្តែបើថតពេលព្រឹកវិញមែនទាំងអស់គ្នាខ្ញុំតែសើអ្នកដេក័រមែនតើហ្មងគាត់គេមកកដុបពេលប៉ុន្តែមើលទៅស៊ីគ្នាខ្លាំងហ្មងចានេះប៉ានឹងបែងគេនៅបន្ទប់ទទួលភ្ញៀវកន្លែងហ្នឹងបន្ទប់ទទួលភ្ញៀវនឹងចក្រានបាយកន្លែងញ៉ាំបាយអីក៏នៅជាប់គ្នាទាំងអស់គ្នាគឺមានតាំងកន្លែងបុកវិយាកន្លែងវាយកូនគោលអែមរបស់គេនៅក្នុងហ្នឹងហើយបើរូបសំណាក់នេះវិញទាំងអស់គ្នាខ្ញុំមិនដឹងថារូបសំណាក់ហ្នឹងជាមេតបជប៉ុនស្ដេចជប៉ុននេះក៏មិនខ្ញុំមិនដឹងទេណាសំខាន់គេមានឈ្មោះនៅលើហ្នឹងទៀតអញ្ចឹងខ្ញុំអត់ហ៊ានបរិយាយទេព្រោះខ្លាចខុសអញ្ចឹងអានេះបានចែកម្លែកទេអស់នេះមើលត្រួសហើយ search ខ្លួនឯងណាចាហើយនេះគឺជាគ្រឿងប្រដាប់ប្រដាសម្រាប់វាយកូនគោលចាហើយសឡុងនៅជាន់ហ្នឹងគឺមាន2ឈុតណាហើយសូម្បីតែរូបថតនៅតាមជញ្ជាំងមិនដឹងថានេះគឺជាពាក្យស្លោករបស់គេក៏មិនខ្ញុំអត់សូវដឹងទេជាងនឹងមានតាំងពីសាំរ៉ៃទៀតណាចាហូបតុក្កតាជប៉ុននេះចាមើលជាក់ស្ដែងអត់ដឹងថាតំណាងឲ្យអីទេហើយខ្ញុំគិតថាគំនូរតាមជាងនឹងតួអក្សរនីមួយៗខ្ញុំគិតថាវាប្រកាសជាមានអត្ថន័យឯបើយើងស្រាវជ្រាវណាហើយអ្នកដែលគាត់កំណត់ច្នៃប្រឌិតនេះក៏មិនធម្មតាដែរហើយបន្ទាប់ពី review វិឡាជូនទាំងអស់គ្នាហើយខ្ញុំក៏ឆ្លៀតជិះមកអង្គរវត្តដើម្បីតែងថតហើយមួយទៀតដូចទាំងអស់គ្នាបានដឹងអញ្ចឹងក៏ខ្ញុំ join trend temporan អញ្ចឹងខ្ញុំត្រូវការ makeup និងតែងឈុតបុរាណហើយពេលនេះដែរគឺជាពេលដែលខ្ញុំកំពុងតែកកកាយគ្រឿងដើម្បីតុបតែងមុខហើយខ្ញុំក៏ដកមកបាន3មុខគឺ DNA Salmon Sun Serum ហើយនិង Cushion រឿង make up អត់អាចខ្វះ Sun Serum ទៅពីក្រោមបានទេណាទាំងអស់គ្នាវាជួយយើងបានច្រើនណាស់វាមាន primer ដើម្បីទប់លំនឹងនៃការ make up របស់យើងវាជួយការពារស្បែកមុខយើងពីបញ្ហាផ្សេងដែលប្រតិកម្មជាមួយបរិយាកាសខាងក្រៅការពារ UV បានល្អហើយវាមាន serum បំពន់នៅក្នុង sunscreen នឹងទៀតខ្ញុំធានាឲ្យទាំងអស់គ្នាតាមដានស្បែកមុខរបស់ខ្ញុំពេញមក full video ហ្នឹងឲ្យតែមាន3មុខនឹងក្នុងដៃមួយថ្ងៃទល់ល្ងាចហៀដល់ព្រឹកទៀតគាត់ជាបែកម្សៅដែរអញ្ចឹងពេលវេលានេះមុននឹង join trend temporan ក៏ខ្ញុំបានថតរូបខ្លះទុកជាអនុស្សាវរីយ៍នៅតំបន់ប្រាសាទរបស់យើងសំរូបឲ្យបានច្រើនទុកតាំងផ្ទះតាមពិតត្រូវថតមួយបែងដែរប៉ុន្តែកូនគេអត់ហ៊ានដាស់កូនចានេះគឺជាសកម្មភាពខ្លះដែលខ្ញុំបាន join trend temporan អ្នកនរប្រហែលជាបានឃើញវីដេអូហ្នឹងហើយវីដេអូហ្នឹងគឺផុសមុន vlog ហ្នឹងទៀតហើយដូចជាផុសយូរដែរតែអ្នកនរតាំងពីថ្ងៃទី9អីណាអញ្ចឹងវាចូលយូរដែរហើយខ្ញុំទើបតែបានកាត់ vlog ពេញឲ្យអ្នកនរមើលចានេះបន្ទាប់ពីមកពីថតឲ្យរត់បែកញើសចាសាច់មុខនៅកាឡូស្អាតដដែលអា3មុខហ្នឹងខ្ញុំឲ្យឈូសវាកំពូលស្ដាច់ filter ហ្មងស្ទើរតែថាបិទបាំងស្នាមអត់មានឃើញសូម្បីតែរុនរោមហើយសាច់មុខភ្លឹងមាត់ស្អាតមែនតើហ្មងហើយចេញពីនោះយើងក៏បានជុំគ្នាញ៉ាំអាហារជប៉ុនតិចតួចអ្នកគ្នាមកមើលបែងណែអូឃើញម៉ាក់ញ៉ាំនិយាយថាអោតលើមណែសំខាន់ណាស់ខំថ្មិញនេះលេបទឹកមាត់ទៀតម៉ាក់ក៏ចង់អូនញ៉ាំដែរតែអូននៅតូចពេកណាមួយសិតតែរបស់នឹងឆាវអញ្ចឹងខ្លាចអូនឈឺពោះខ្លាចអូនរាហើយសំខាន់ណាស់សាច់មុខនេះគឺជាសាច់មុខពេលយប់តែមានកាត់មួយថ្ងៃថ្មីឯណាសូមបញ្ជាក់គឺ make up តាំងពីព្រឹកមកអត់ទាន់បានថែមម្សៅទេដំបូងថាកូនម្ដងអួតសាច់មុខទេដល់តែពេលសាច់ខ្លួននឹងឆ្វាយដែរតោះនេះចាប់អារម្មណ៍ឯកន្លែងហ្នឹងខ្ញុំមានអារម្មណ៍ថាដូចជាដៃសជាងមុខឆ្ងាយណាខ្ញុំថារឿងអុកមាសមួយចង់ស្លេកថាស្បែកអត់ខូចវិញមិនមែនឃ្លុំលាបតែ3ថ្ងៃជាប់គ្នាដឹងផលហ្មងហើយសចេញមកតម្រងស្បែកមានជាតិហើយក្រាស់ខ្មឹកហ្មងគាត់តាំងដើមឲ្យតោះខ្ញុំរស់ស៊ីអត់លក់ផ្លូវខ្ញុំរស់នៅអត់លក់មុខទេស្មានថាឈុតមុខឬឈុតខ្លួននេះសិតតាមវ៉ាន់ដែលមានគុណភាពឲ្យប្រាស់ផ្ទាល់ហើយបើចេញមកគុណភាពស្ទើរចិត្តមុំក៏អត់ចេញដែរដោយសារតែខ្ញុំជាមនុស្សម្នាក់ដែលអត់ចូលចិត្តប្រម៉ូទបែបអត់លះទេហើយរបស់ដែលខ្ញុំចេញលក់គឺរបស់ដែលខ្ញុំយកតាមខ្លួនហើយខ្ញុំប្រើកើតដោយ cushion អញ្ចឹងបងប្អូនគ្នាឥឡូវការ៉ង់ទីមួយអាទិត្យមកប្រអប់ដូចគេរាប់អញ្ចឹងធម្មតាអាវ៉ាន់ខ្លះបើសិនយើងផលិតខ្លួនឯងវាស្ទើរចិត្តទិញគេប្រើតែបើថាយើងទិញគេហើយស្ទើរចិត្តយើងផលិតខ្លួនឯងប្រើវាអត់មានអីខុសទេណចាហើយបន្ទាប់មកយើងក៏ឆ្លៀតទៅ massage ជាធីមអីចឹងណាបងប្អូនឲ្យមកវីដេអូនេះគឺថាសកម្មភាព2 3ថ្ងៃនេះខ្ញុំនៅសៀមរាបគឺក្នុងវីដេអូនេះទាំងអស់ហើយសំខាន់ណាអូននេះទៀតលោកអូយអ្នក massage អីក៏សង្ហាអើយសង្ហាយ៉ាងហ្នឹងអញ្ចឹងមិនថាសៀមរាបភ្នំពេញវិលវិញមិនឆ្ងាយចង់និយាយចឹងសំខាន់ចូល
สเลงนี่ประเดี๋ยวนึกจัดด้วยนะประเดี๋ยวนึกจัดดังสีกิญอจ้าตอนนี้มองใบพลื้บันมันโจปเตะจ้าสมออกก้นจ้ามือเตอดึกบักบีเฮยืสบามนะยังก็ดอกไปดัดตรึงเลี้ยงสมอัดสบายหมกและขณะใบเบี่ยงทั่วการคลีนและขณะเวอร์ไวจังงั้นนะจ้าดับเบิลคลีนเซ่ยังเผอกระมุนรีมูเมคอัพหายจ้าเหม็นเคยสะอาดจังให้กับท่าโอเคนะยังเตอปลาสบู่ดำใบเลี้ยงเปร่งกระมุนจังปีสบายหมกให้สเต็ปในการทั่วแบบนี้หมกยังคือเลี้ยงบานสะอาดสบายน้ำมีนตอลหยับเพียบมีนจิตตักมันสงบหมกต่อมาเตี้ยต่ออักนี่ไอปลาปลาจมูกสกินแคร์รูตินบางต่ออักนี่บ้างสำหรับย่อมคือแห่งจมยาไอจาดีในสามวันปีดำอัดตักตั้งปีดาวจงกร้อยยังโนช่วยต่ออักนี่กันยังมีแต่สำหรับจัดจากปลาในครีมสดมีแต่เอ้ยยังกลับเผยวิตั้งไปดาวมาแต่ก่อนท่าแล้วยังเผยดีในแซลมอนบัดไทยได้แซงแต่วิจิปปุสเปิร์มไทยแซลมอนโดยวิมินสมัติเพียบโจตัวบังการสมัติเพียบในครีมดาวตระดับปีดองจังยังจนไหนบ้านดับปีดองในโครงการปราบปราดีในแซลมอนตลอดปีของในครีมไอ้ทั้งไงนี้พองได้คือจะทั้งไงจงกร้าวหนึ่งซิมรีจะทั้งไงเด่งสวิตได้เดี๋ยวซาแต่ไอ้คานเฟิร์นจังยูไว้ไปเวลีเดสวิตนู้คือจะไปเวลีเดงูตักจิมือหนึ่งสวาไม่ระบอกยงตามปัดเอาไปคานงูตักจังยูกอดเรียงเอ็นไปจังสมงูจามอมแต่ปัดไอ้โปร่งđây nhóm hai lần nhóm gà cu snai mình bày trò xa tới sờ bú đó mốc có phở cho mùi khỉ đi này salmon này cream có cho mùi khỉ sờ bú có sạ tất cả nam may nên cứ product đôi khỉ tặng về trong tới tặng khỉ cho anh mình cho lôi về tại bà khó khỉ với vị trí khó khỉ tại sờ bú đó luôn hay năng tặng về tại sờ bú đó luôn chung các có phở khăn cho mùi khỉ đấy nè hay một bày một cây liêng hai nẹm nẹm cứ tặng phở đôi cồn ngay hay năng nhóm pi function cho mùi năng phở đây trả nhóm phở scrub cho mùi năng phở đây sợi riêng phở đây nhóm cứ phở spa bật chít bolโอ้ยไปทาสัตว์สครับวิ่งแม้แต่อันนี้วิ่งก็ดาวมาสกมาหลังลำมุดหลังคับสำคัญสัตว์สครับกูมัดคัดอัดชื่อสบายเตะมาบุญแผมชนะไม่โจหลังรอบเลียนกระปองไอ้หึงสครับนี่คืออัดใจซาบซอตมองให้เคยเนี่ยนะแต่อันนี้ประเด็นยมคือลีกจับสปาโจคเนียต่างอให้ประเด็นยมหรือวิ่งสปาเบิร์ดจิตโปลหนึ่งสปาตะก็จุดจิตเผอสปาเบิร์ดจิตโปลเชียงธรรมดาสปาเบิร์ดจิตโปลมาตัดยังถักทั่วมาดองหรือก็ใบง่ายยังทั่วมาดองกับบานได้ดำใบเบิร์ดรอกำติไอเล็กไอได้ไอสบู่ไอยืดเจนบิโกรนโรมไปขนาดมันหนึ่งพอเกมบ้านประดาวเลือโซเต้สำคัญสบายเกมมินสกปรกละอ้อมินถุลิได้ยัดมินเมรกมินจิตโปลเลยจังนะให้บาสักกีข้างใสวิ่งแมนจะสครับให้กลมน้อยได้หลังอันลงหลังจังหลังพลาดบาสครับจมูกยมไว้เนี่ยแต่อันนี้จะคือจกด้วยยำบายจังแต่ปีดองไอ้คืออ่อนเลยไงยัยถ้าสครับกาแฟจะบัดยืนซ้นนั่นก็ยมเย็นคลั่งหมอไอ้จงมันจับคือตักอนามัยไปเจ้างูตักดอกสบู่สปาสครับจงมันจับเตยแต่ปลาตักอนามัยมุนเจนปีบรรทุกตักยังแดดทะเลดีแค่กับเปิดแม่แต่อันนี้ปนใต้คือบรักปลาบ้านแต่ซาตาเวียดมีสาธิตบังริบังรู้บังไรบังรู้ออกมูลเตยยัยเตยวิจิเจเลียงสำอาดแต่อันนี้ใบจะขมิ้นโรก็เธอแต่เลียงมาเอาซอยได้จะให้บอมปตอบมาเตี้ยก็ยังปลาจมูกหนังออกปลาแต่อันนี้ยังปลาออกปลาให้หนังเปรย์นี่แต่ซาแต่ยมเลียบหนังเปรย์ทั้งไงนะให้บ้านเผยสบายเกลือหลงจังพลังงานสำคัญก็มีจิตตะกรุบกรอนหลงจังด้วยเซ็กมาละกังยังให้ปากกาบอมพอดสำหรับเนี่ยแต่กอดมีนไปในฮาละมัวโรสงูให้หนังสบายช่วยการเปลี่ยนกำลังทั้งบ้านละออเตียให้บอกบ้านเผยบกจมูกหนังออกมีตุ่มลงสบายเฮลซีโกลมองจางกะไลนี่วิงหัวจัดได้โอ้ยตอนนี้ยังเซอร์ไพรส์ครั้งนะเอาแต่บกลืมออกมีออกแผลตอนนี้เคยเนี่ยครูนหดเจ้าหมกอาลิงเคยมุนนั่งมันจังหดเจ้าตูซับแต่โดยซาตหมกเยอะมีเรียบเอ๋ยโอ้ยแล้วก็ยังทรงคลาจะยังใหญ่แมนยมมาทอมแบบนั้นเอาแต่ท่านยมบกเรียบติดมนตะกรรมที่กำลังที่ตะใบไงมนเตะได้ซาแต่สมัติเพียบในการเผาแผลกลูตาได้แต่จะสมบูรณ์เพียร้อยยะต่อเนี่ยในขนมออกมีให้จังบัดงอเลยให้ได้แบบเนี่ยเผาใส่หลังซอยโซใบแผลขมักเตียนให้เนี่ยเผากูใส่สะอาดยุ่งไว้อดมีนฮานิพอยถ้ายังปราบราสาทิตบอมปอนใบบูสเตอร์ไว้อดเผาแผลสาทิตเมกัดนูเตให้จานี่คือดาวเวอพลายซันโรใหม่ให้ไงนี่คือยังฉลาดปลาจมูกหนึ่งบีบีครีมมัดดอปีนั้นก็จะสำนับจัดยมโดยคณีให้บัตรบีบีครีมให้หนึ่งซันโรคือสำนับจัดบอกประเดี๋ยมหมอให้ยมว่ามีไงคลาใบตังเตี้ยเราเรียบซันโรบีให้ใจแต่แค่ก็ตบกูชันไทยมาตังตีออดปัญหาบอกใบหมกนังเวียมีชลุกเนียของนังเวซีเนียสังไอ้นังแต่ก่อนถ้าเป็นนี่เป็นยมเจนแต่เตี้ยวิ่งก็ยมเผอซันสโรมให้นังบีโอ้ยแต่อันนี้บันไดไปเลือกได้มาตอนที่เขาจัดได้ไงเธอก่อนก็ถ้าได้โซ่หลังดัดผังพังจังไงให้อันนี้คือยมอัดบกคลุมโดยปีมนพ้องนะบัดท้ายยมบกคลุมโยสบอลปีมนแม้แต่อันนี้จะดาวเลือกได้ก็ห้องคือขมาวชายมองสบอลให้บัดท้ายตะกรรมที่คลุมกลางตีตับใบไงเตะบัดท้ายใบสะแอมคลุมเปิลไงเตอจังเคยพาไอ้จังดังมากรู้ตาจัดสปอมไว้เพียรอยนึงอันเพียบเวียระเบียบไม่อติปอลวิอาจารระเบียบไม่ใบแก๊สอาร์ซอลเรือนเดอร์วิงจากแบรนด์ประโมทแมนออสจังดังตัวแซ่ให้นี่กรมประกันนะแต่อันนี้ประเดี๋ยวขยมให้นึกขยมกำปงได้ฉลุหมกวิงสักหมกคลุนไอจะดับพลายปีหมกนังสักหมกด้วยกิโยพลาสติกหมกบัดจะให้นี่จะมวยเมโต้จะกำปงแต่เล่งหลอกล้อถ้าจีตามเพลินเมียนไอออยเล่งแต่อันนี้แบ่งเนื้ออัดเงียมเต้กรมทาไล่ป่าบากร้านสมใบตาหม่ำมีเนี่ยก็จังปอลได้นะแต่อันนี้อะไรเศร้าเยอะนะไอ้บรรทัดจีมไพ่ก
គីឡូអីត្រូវឈប់ម្ដងអីដឹងអត់ឲ្យគេបធូរអារម្មណ៍ជាមួយចកោតឡានចូលចិត្តណាស់បងប្អូនគ្នាឲ្យតែបានកាន់ចកោតឡានគឺថាកវែងកវីកវត្តឈរអើតលើមដូចខ្លួនឯងចេះមើលផ្លូវអញ្ចឹងណាអូយនិយាយថាកំពូលកូនហើយកំពូលកូនចានេះគឺជា result ចា BB Sunserum ក៏មិនធម្មតាដែរចង់និយាយអញ្ចឹងឲ្យតែលើកាមេរ៉ាមកគឺសាច់វ៉ាវខ្លួនឯងអញ្ចឹងហ្មងនិយាយចាំមក vlog នេះអួតសាច់មុខស្ទើរតែ 70% ណាអូយបងប្អូនគ្នាអើយចាខ្ញុំធានាថាបងប្អូនគ្នាប្រើឈុតលេខកាលពីកម្ដៅថ្ងៃរបស់ brand នេះហើយបងប្អូនគ្នានឹងចូលចិត្តឆ្លុះកញ្ចក់ហើយនឹងចូលចិត្តថតរូបជាអាណែព្រោះលើកាមេរ៉ាមកគឺជឿជាក់ស្លាប់ទៅថ្ងៃហ្នឹងហើយនេះចាគឺប្តីខ្ញុំឯងបងប្អូនឃើញអត់សាច់មុខប្តីខ្ញុំនឹងខ្ញុំមកមើលពីចង្ងាយគឺថាដូចគ្នាបេះដាក់ហ្មងដោយសារតែយើងប្រើ product ដូចគ្នាអូហើយចែកម្លែកតិចណាបងប្អូនគ្នាចាម៉ាមីពេលហ្នឹងក៏បាននំបែងទៅមើលដីសម្រាប់ធ្វើភូមិគ្រឹះលំហែអូនផងដែរដោយសារតែម៉ាក់អត់ចង់ឲ្យអូនលំបាកអ្នកបងប្អូនគ្នានៅពេលដែលអូនធំបន្តិចទៅម៉ាក់ត្រូវនាំមកលេងប្រាសាទអញ្ចឹងកុំឲ្យត្រូវជួលលតែឬក៏ជួលវិឡាគេអញ្ចឹងម៉ាក់ក៏សម្រេចចិត្តដាក់ដីមកប្លង់ចាឲ្យបុកភូមិគ្រឹះមកប្លង់ទៀតសម្រាប់បែងអញ្ចឹងដីនេះបដោយឡើងចង់100ឯងបងប្អូនគ្នាគឺធំខ្លាំងហ្មងបរិយាកាសនឹងទីតាំងនេះគឺខ្ញុំស្រឡាញ់ខ្លាំងណាស់ហើយម៉ាមីនឹងបង្ហាញត្រួសនៅប្លង់ភូមិគ្រឹះលំហែរបស់អូនម៉ាក់ធ្វើទម្រង់ភូមិគ្រឹះគឺបែប modern គេហៅទម្រង់បែបទំនើបទាន់សម័យអញ្ចឹងណាសំខាន់អើយអំពូមិញអើយចាជួយមើលតិចមើលម៉ូតម៉ាក់អូនមិនដែរសំខាន់ណាស់មាន Sky Bar នៅខាងលើដបូលទៀតថាចេញជារូបរាងចាំម៉ាក់ review ឲ្យហើយអំពូមិញអាហ្នឹងគឺជាសកម្មភាពត្រួសទេដែលម៉ាមីបោកបញ្ចូលខ្លះនៅក្នុង vlog ហ្នឹងដោយសារតែថាពេលវេលាវាខើចអញ្ចឹងម៉ាមីក៏សម្រេចចិត្ត combine សកម្មភាពពីរ3ថ្ងៃហ្នឹងចូលមកជា vlog តែមួយម៉ាមីធានាថាតិចទៀតនឹងមាន vlog ជាច្រើនដែលរួមបញ្ចូលជាមួយទីតាំងនិងទេសភាពស្អាតប្លែកភ្នែកជូនទាំងអស់គ្នាហ្មងខ្ញុំធានាថាអត់ឲ្យ fan ខកបំណងទេអរគុណច្រើន